ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថានោះពិតទេក្រោយជាប់ពន្ធនាគារប្រិយសមិត្តភ័ក្ររបស់តារាសម្ដែងអេតវិនចេញមកទម្លាយរឿងរបស់តារាសម្ដែងរូបនេះថា ចាននៅការពីរសៀលថ្ងៃទី26ខែមិថុនាឆ្នាំ2021លោកអេតវិនមានឈ្មោះពិតយិតមេអូសាអាយុ26ឆ្នាំដែលជាតារាសម្ដែងមួយរូបត្រូវបានសមត្ថកិច្ចបញ្ជូនទៅកាន់ពន្ធនាគារប្រិយសតាមដីកាបង្គាប់ឲ្យឃុំខ្លួនលេខ 4435 ញ៉ដខដចុះថ្ងៃទី23ខែមិថុនាឆ្នាំ2021 របស់សាលាដំបងរាជធានីភ្នំពេញដែលឡែកបន្ទាប់ពីតារាសម្ដែងអេតវិនត្រូវឃុំខ្លួនយើងក្រឡេកមកមើលមិត្តភ័ក្ររបស់អេតវិនបានបង្ហោះសារដូចនេះថានឹកពេលវេលាដែលធ្លាប់សុបាយនឹកពេលវេលាដែលពិបាកនឹកពេលវេលាដែលកំសត់ហើយឥឡូវឯងត្រូវមកកំសត់ម្នាក់ឯងទៀត ខ្ញុំចង់ប្រាប់ថាខ្ញុំពិតជាខឹងឯងណាស់ហើយក៏ខ្ញុំអាណិតឯងខ្លាំងណាស់ដែរឯងមិនគួរទៅជាបែបនេះទេជីវិតរបស់ឯងត្រូវខ្ពង់ខ្ពស់ខ្លាំងជាងនេះស្រស់ថ្លាជាងនេះតើហេតុអីបានបណ្ដោយខ្លួនឯងទៅជាបែបនេះគេនិយាយថាឯងជាមនុស្សយ៉ាងម៉េចជារឿងរបស់គេគេនិយាយថាឯង ចារកបែបម៉េចក៏ជារឿងរបស់គេដែរតែឯងនៅតែជាមិត្តភក្តិដល់ល្អសម្រាប់ពួកយើងទាំងអស់គ្នាទោះជាមានរឿងអ្វីកើតឡើងក៏ដោយចាចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា